ដំណឹងជ្រើសរើសកម្មករកម្មការិនីក្រុមហ៊ុន Homestyle Livin ឯកជនតំបន់ស៊ីនបាវ៉ាត់ដែលមានអាសយដ្ឋានក្នុងភូមិត្រពាំងបុនឃុំព្រៃគគីស្រុកចន្ទ្រាខេត្តស្វាយរៀងក្រុមហ៊ុនយើងខ្ញុំកំពុងត្រូវការជ្រើសរើសកម្មករចំនួន200នាក់បន្ថែមសម្រាប់មុខនីតិដូចខាងក្រោមផ្នែកផលិតសម្រាប់ចំនួន90នាក់ប្រុសស្រីផ្នែកដំឡើងសាឡុងចំនួន70នាក់ប្រុសស្រីផ្នែកដេចំនួន30នាក់ស្រីផ្នែកពិនិត្យគុណភាព QC ចំនួន10នាក់ស្រីពេលមកដាក់ពាក្យត្រូវភ្ជាប់មកជាមួយនៅអត្តសញ្ញាណប័ណ្ណឯកសារច្បាប់ដើមនិងថតចម្លងសៀវភៅគ្រួសារច្បាប់ដើមនិងថតចម្លងសម្បត្តិកំណើតច្បាប់ដើមនិងថតចម្លងកាតចាក់វ៉ាក់សាំង COVID-19 ប័ណ្ណបសសឯកសារច្បាប់ដើមនិងថតចម្លងមួយច្បាប់សៀវភៅការងារប្រសិនបើមានរូបថតថ្មី6សន្លឹក4គុណនឹង6 3និង3គុណនឹង4ចំនួន3សន្លឹកបញ្ជាក់រាល់ការជ្រើសរើសចូលមកធ្វើការមិនតម្រូវឲ្យបង់ប្រាក់ឡើយសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងតាម Telegram 097 957 7702 097 785 63 83សាកសួរបានក្នុងម៉ោងធ្វើការសូមคลิกបន្តរបស់បងប្អូនដែលកំពុងស្វែងរកការងារធ្វើបានទទួលដំណឹងនេះផង។